Master Chef កម្មវិធីប្រកួតធ្វើម្ហូបដ៏ធំបំផុតលើពិភពលោកឥឡូវនេះដំណើរស្វែងរកកំពូលចុងភៅឯកបន្ទាប់សម្រាប់រដូវកាលទី2បានចាប់ផ្ដើមហើយ Master Chef ខ្មែររដូវកាលទី2សូមចូលរួមបង្ហាញសមត្ថភាពទេពកោសល្យបទពិសោធន៍ចម្អិនម្ហូបអាហាររបស់អ្នកដើម្បីក្លាយជាកំពូលចុងភៅឯកបន្ទាប់របស់កម្មវិធី Master Chef ខ្មែរយើងនឹងទៅដល់ខេត្តកំពង់ចាមថ្ងៃទី20និង21ខែកក្កដានៅសណ្ឋាគារ7មករាខេត្តសៀមរាបថ្ងៃទី23និង24ខែកក្កដានៅសណ្ឋាគារ Natara Resort ខេត្តបាត់ដំបងថ្ងៃទី26និង27ខែកក្កដានៅសណ្ឋាគារខេមរៈបាត់ដំបង1និងរាជធានីភ្នំពេញថ្ងៃទី31ខែកក្កដានិងនៅថ្ងៃទី1ខែសីហានៅស្ថានីយ៍ទូរទស្សន៍ CTN ឫស្សីកែវសម្រាប់ក្តីសម្បត្តិរបស់អ្នកឡើយជាកំពូលចុងភៅឯកជាមួយនឹងរង្វាន់ជាទឹកប្រាក់សរុបស្មើនឹងចំនួន 50,000 ដុល្លារព័ត៌មានបន្ថែមសូមចូលទៅកាន់ទំព័រ Facebook ផ្លូវការរបស់ Master Chef ខ្មែរឬទូរស័ព្ទលេខ061 555 428និង099 888 773 Master Chef ខ្មែររដូវកាលទី2Master Chef ខ្មែរនាំមកជូនយ៉ាងវិសេសវិសាផ្ដាច់មុខដោយ Gainsbourg ឈ្នះមេដាយមាស3ឆ្នាំផ្ទួនផ្ទួន17 18និង2019 Boostrong ឈ្នះមេដាយមាសភេសជ្ជៈប៉ូវកម្លាំងលំដាប់ពិភពលោកឆ្នាំ2019គ្រួសាររីករាយសុខភាពល្អញ៉ាំ Fancy